ជំរាបសួរពុកម៉ែបងប្អូនយើងទាំងអស់គ្នាជំរាបសួរបងប្អូនទាំងអស់គ្នាចាជំរាបសួរបងបងជួយแชร์បងអូនស្រីម្នាក់មួយមកណាចាចាជំរាបសួរបងប្អូនទាំងអស់គ្នាតាបងបងជួយแชร์ម្នាក់មួយមកណាសួស្ដីបងចាជំរាបសួរបងប្អូនទាំងអស់គ្នាជំរាបសួរពុកម៉ែបងប្អូនជាទីគោរពស្រឡាញ់ទាំងអស់គ្នាចាសូមស្វាគមន៍មកកម្មផេកលីឆាយ696ចាដូចគ្រៀងខានឡាយជុំបងបងចាផឹកមិញអីបានឡាយបងបងណាដូចសាររវល់ពេកតាកុមារពីបាំងប៉ងពីអត់មានផងបងវិបលចាឥឡូវហ្នឹងតាកុមារមានតាប៉ង1បងមានតាប៉ង1និងប៉ងភ្លើងណាបងចាបងតេងប៉ងពីយកទៅបងយកទៅប្រើនៅតំបន់មួយវិញបងផ្លូវធម្មតាអត់សូវពិបាកអីណាឯងបងបើសិនជាផ្លូវអត់សូវពិបាកទេបងយកជាមួយប៉ងភ្លើងក៏បានដែរចាពួកប៉ងភ្លើងអាចប្រើចំនួនកាពីតាបានណាបងប៉ងភ្លើងអាចប្រើចំនួនកាពីតាបានណាអានៅក្រោយនោះអីគេអានៅក្រោយនៅក្រោយមានណាដែរបងមួយនេះមែនមួយនេះគឺតាកូម៉ាបងតាកូម៉ាឆ្នាំ2016បងចាមួយនេះគឺតាកូម៉ាឆ្នាំ2016ហ៎បងចាតាបងបងជិះសាមអ្នកមួយមកចាអវយុយើងឡើយបានច្រើនតិចមកបងបងណាសុំសាមអ្នកមួយហើយបងមកតាគ្នាទទួលបានរូបភាពច្បាស់អត់បងបងចាទទួលបានរូបភាពច្បាស់ហេកុំមិនឲ្យបងស្រីម្នាក់មួយផងណាចាសុស្ដីបងស្អាតសុស្ដីបងវិរៈសុស្ដីបងវិបលសុស្ដីបងជឿនចាជំរាបសួរបងសតគ្រីចាសួស្ដីបងចាជំរាបសួរបងចាមកបងបងចង់មើលរជនមួយណាបងបងអាចខមមិនបានណាបងបងខមមិនមកចាបងស្រីធ្វើការបង្ហាញជូនបងបងតាមម្ដងណាធ្វើការបង្ហាញរជនជូនបងបងយើងតាមម្ដងចាអញ្ចឹងបងបងស្រឡាញ់ប្រភេទមួយណាអាចធ្វើការខមមិនបានណាខមមិនម្នាក់មួយមកបងបងតាគ្នាចាស្រឡាញ់រជនណាអាចខមមិនបានណាចាបងស្រីធ្វើការបង្ហាញជូនបងបងតាមម្ដងចាតាបងបងសាមអ្នកមួយផងណារ៉េហ្វបអូនស្រីអត់មានផងបងវឌ្ឍនាឥឡូវហ្នឹងគឺបងស្រីមានតែរជនដឹកអេស្តាមិនបងអត់មានទេបងណាតម្លៃចាបងវិរៈសម្រាប់តាកូម៉ា2016 46បងណាតាកូម៉ា2016 46បងចាគឺ46000ណាបង46បងណា46000សម្រាប់តាកូម៉ា2016ណាបងចាចាជាប្រភេទអស់រ៉ូតបងណាប្រភេទអស់រ៉ូតហ្វូចាសុស្ដីបងមករាចង់មើល Nissan Nissan ណាបងបងបងណាចង់មើល08ឥឡូវ08យកមកឯណា Nissan Frontier ឆ្នាំ2008អត់ដែរមានទេបងណាកំរលក់ប្រហែលជាមួយឆ្នាំជាងហើយទើបបានទើបទិញបាន081ឯណាបងវាអត់ស្ូវមានមកបងចាអត់ស្ូវមានមកឯចាមកអញ្ចឹងបងបងណាស្លាញ់08មកមើលមកតនីជនរជនមូមិនបុកមិនកាត់តមិនបដោពណ៌មិនលិចទឹកបងណាជាមួយនឹងរជន Nissan Frontier របស់យើងឆ្នាំ2008ចា2008ប៉ុង1បងណា2008ប៉ុង1មកបងបងសាយប្អូនម្នាក់មួយមកចាឲ្យវាយូរឡើងឲ្យបានច្រើនតិចណាបងបងចាសាយប្អូនស្រីម្នាក់មួយមកណាបងបងចាអញ្ចឹងតាពុកម៉ែបងប្អូនអ៊ំពូមីងចាចុចសាបអូនម្នាក់មួយសាមម្នាក់មួយមកចាមកអវយុយើងឡើងឲ្យបានច្រើនណា016តម្លៃ46000បងម៉ៅប្រក្តីច្បាស់ហើយអរគុណច្រើនបងឆៃអេង
ចាចង់ដឹងតម្លៃ Nissan Nissan តម្លៃចាប់ពី15កន្លះឡើងទៅបងណា15កន្លះឡើងទៅមកមកបងបងអតិជនមួយមួយខ្លាំងលីឆៃ696ពុកម៉ែបងប្អូនណាឆ្លាញ់ជាមួយ Nissan Frontier ឆ្នាំ2008តម្លៃប្រម៉ូសិនពិសេសឲ្យបងបងតែម្ដងណាឆ្នាំ2008បងចាឈប់ញុំហ្វរេវាបន្តិចសិនដោយសារយើងដាក់ស្មារវិញគិងកើកតាពុកម៉ែបងប្អូនចាឆ្នាំ2008 Nissan Frontier អត់ដែរមានមកឲ្យបងបងរៀបចំជូរមកស្អាតបងណាបដូរប្រេងម៉ាស៊ីនបដូរប្រេងប្រអប់លេខចាក់បដូរប្រេងម៉ាស៊ីនបដូរប្រេងប្រអប់លេខហើយហ្វ្រីជាមួយនឹងទូតហ្វ្រីជាមួយនឹងចេញសេវាធ្វើលេខឡើងឈៀកឲ្យបងប្អូនទៀតណាចេញសេវាធ្វើលេខឡើងឈៀកទៀតបងបងចាមកបងបងសាមអ្នកមួយសាមអ្នកមួយណាសាចៃរំលែកឲ្យបងបងយើងផ្សេងទៀតដែលកំពុងរត់ទិញឲ្យគាត់បានឃើញជាមួយនឹងរថយន្តនេះគឺមានការបន្ថែមជូនជាមួយកាមេរ៉ាខាងក្រោយទៀតចាកាមេរ៉ាក្រោយទូទស្សន៍ Touch Screen នេះបងប្អូនឃើញហ៎ជាមួយនឹងទូទស្សន៍អេក្រង់ Touch Screen ហើយនឹងកាមេរ៉ាក្រោយហើយមុខម្ញេនេះគឺនិយាយរួមទៅប្រភេទឆ្នាំ2008វាដូរមុខម្ញេហ៎បងមុខម្ញេវាខុសពី2007 2000ខុសពីឆ្នាំ2005 2006 2007មុខម្ញេមុខម្ញេវារឹងមូណាមុខម្ញេវារឹងមូនិយាយទៅគឺស្អាតណាបងបងចាស្អាតបងបងចាអញ្ចឹងបងបងណាស្រឡាញ់08មកមើលមកណាពណ៌ទឹកប្រាក់ទៀតបងអើយដាក់កាមេរ៉ាជើងថ្មីឲ្យមកឈុតទៀតចាចឹងដាក់កាមេរ៉ាជើងថ្មីមកជួបបដោប្រេងម៉ាស៊ីនប្រេងប្រអប់លេខចាចេញសេវាឡើងឈៀកដាក់កាមេរ៉ាជាមួយទូទស្សន៍ថាច់ទៀតបងណាធ្វើការធានាម៉ាស៊ីនប្រអប់លេខឲ្យ2ខែទៀតបងបងចាអូយបងបងរនាបានបងចាធ្វើការធានាម៉ាស៊ីនប្រអប់លេខឲ្យ2ខែទៀតណាធានារថយន្តមូលមិនកាត់តមិនបុកមិនលិចទឹកមិនបដោពណ៌ណាបងបងធានាជូនទៅលើគុណភាពរថយន្តឲ្យពុកម៉ែបងប្អូនទាំងគ្នាយកទៅប្រើប្រាស់ណាចាស្អាតបងបងតាគ្នាត្រង់ក្រោយអីគឺស្អាតនៅស្អាតទាំងអស់បងបងចាឆ្នាំ2008បងណា2008ប៉ុង1ចាឆ្នាំ2008ប៉ុង1មកបងបងសាមអ្នក1មក Nissan Frontier បងណាចាឆ្នាំ2008ប៉ុង1អញ្ចឹងកម្រិតនៃការស៊ីសាំងវាគឺតិចទេអត់ច្រើនទេបងបងណាចានេះកាមេរ៉ាក្រោយក៏មានបំពាក់ជូនដែរមិនមែនជាប់ជាមួយរថយន្តបច្ចាក់បងប្អូនណាគឺសិតតែខាងឃ្លាំងរៀបចំបំពាក់ជូនពុកម៉ែបងប្អូនយើងឡើងមកស្អាតសិតតែរៀបចំឲ្យបំពាក់ជូនមកស្អាតហ្មងបងបងឃើញអត់អូយប៉ុន្មានចាសុស្ដីបងធាតើបងបងចង់ដឹងតម្លៃជួយខមមិនពាក្យថាតម្លៃចាសុស្ដីបងគីមចាសុស្ដីបងចាចង់ដឹងតម្លៃ Nissan 15កន្លះឡើងទៅបងណា Nissan ប៉ុន្តែសម្រាប់រថយន្ត Nissan Frontier ឆ្នាំ2008អត់ដែរមានទេបងអត់ដែរមានហ្មងបងណាតើតាមានលើកទី1ទេឆ្នាំ2008បងបងតាសៀអូម្នាក់មួយសៀបអូម្នាក់មួយមកបងបងចាតាសៀបអូម្នាក់មួយណាហើយចង់ដឹងតម្លៃខមមិនពាក្យថាតម្លៃបងណាជួយខមមិនពាក្យថាតម្លៃបងអើយស្អាតទេបងឆ្នាំ2008អត់ដែរមានមកហើយបងអានេះជាគៀងវាស្អាតដោយសារយើងអត់ទាន់បានធ្វើការខាត់ប៉ូលីនៅពេលដែលខាត់ប៉ូលីហើយវាថ្មីដូចអញ្ចឹងបងនេះថ្មីដូចខាងនេះអញ្ចឹងណាចាដោយសារយើងអត់ទាន់បានខាត់ប៉ូលីទេវាឃើញអញ្ចឹងបងបងឆ្លាញ់ក៏មិនពាក្យថាតម្លៃចាបងស្អីដាក់តម្លៃពិសេសជូនបងបងតែម្ដងណាចាដាក់តម្លៃពិសេសជូនពុកម៉ែបងប្អូនជាទីស្រឡាញ់ទាំងអស់គ្នាតែម្ដងចាគ្រាន់តែបងបងក៏មិនពាក្យថាតម្លៃណាចាដាក់6ដុល្លារក៏បានដែរបងស្រស់ស្អាតចាស្អាតបងស្អាតឆ្នាំ2008ចាមើលទៅរូបរាងដូចគ្នាប៉ុន្តែគ្រឿងក្នុងដូចជាកន្លែងតាប់ឡូគឺវាដូរចាវាដូរបងវាដូរកន្លែងតាប់ឡូដូរអីតិចតួចចាអញ្ចឹងសម្រាប់បងបងឆ្លាញ់2008អត់ដែរមានមកហើយបងមួយឆ្នាំមិនទាន់ទិញបានមួយផងចាមួយឆ្នាំមិនទាន់ទិញបានមួយផងចាអញ្ចឹងមកបងទិញយកទៅប្រើគឺបងជីសេរីខ្ពស់ហ្មងណាប្រភេទ Nissan Frontier អស់ត្រឹមឆ្នាំ2008បងណាអស់ត្រឹមឆ្នាំ2008ចាតម្លាក់មកគឺអស់ត្រឹមឆ្នាំ2008ឯងបងណាចាអញ្ចឹងបងបងដែរស្រឡាញ់ចា Nissan Frontier 2008ចាបងបងបងស្រីលក់ជូនបងបងក្នុងតម្លៃត្រឹមតែរៀបចំជូនបងបងមកស្អាតលក់ជូនបងបងក្នុងតម្លៃត្រឹមតែ 17,000 17,800 តែប៉ុណ្ណោះបងប្អូនចា 17,800 តម្លៃចរចាទៀតបងណាតម្លៃចរចាទៀតចា 17,800 តម្លៃចរចាបងបងបានរជន Nissan Frontier ឆ្នាំ2005អ2008ចាបងបានរជន Nissan Frontier ឆ្នាំ2008យកទៅប្រើប្រាស់ដោយមានការបន្ថែមជូនដូចជាបន្ថែមជូនជាមួយនឹងកាមេរ៉ាជើងថ្មីមួយឈុតបដូរប្រេងម៉ាស៊ីនបដូរប្រេងប្រអប់លេខណាចេញសេវាឡើងឈៀកចេញសេវាធ្វើលេខចាដាក់ជាមួយនឹងកាមេរ៉ាខាងក្រោយជាមួយនឹងទូទស្សន៍ Touch Screen
ណាបងបងគឺរៀបចំឡើងមកស្អាតបូករួមជាមួយនឹងការធានាធានាជូនពុកម៉ែបងប្អូនរយៈពេលរហូតទៅដល់ចាប់2ខែទៅលើម៉ាស៊ីនប្រអប់លេខបងណាបងបងទិញយកទៅថ្មីថ្មីមានបញ្ហាខូចចេញពីឃ្លាំងខ្វះអីក៏ដោយបងណាឲ្យតែខ្វះចេញពីឃ្លាំងខូចចេញពីឃ្លាំងគឺឃ្លាំងរៀបចំធ្វើជូនបងមកស្អាតណាមានបញ្ហាខូចចេញពីឃ្លាំងឃ្លាំងធ្វើជូនបងបងអត់មានអស់ប្រាក់100ប្រកាក់មួយសេនទេណាឲ្យតែខូចចេញពីឃ្លាំងយើងទៅណាបងបងចាអញ្ចឹងបងបងទិញយកទៅប្រើបងបងតាគ្នាអត់ចាំបាច់រៀបចំធ្វើអីទេបងបងចាពួកបងស្រីរៀបចំឡើងមកស្អាតហើយបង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 ទិញទៅគឺប្រើតែម្ដងណាប្រើតែម្ដងបងបងណាបូករួមជាមួយខាងឃ្លាំងប្រាប់ពីរបៀបនៃការប្រើប្រាស់ជំពុកម៉ែបងប្អូនទៀតចាអញ្ចឹងបងបងតាគ្នារថយន្តណាគុណភាពល្អហ្នឹងវាទី1ឯងដែលយើងត្រូវទិញរថយន្តដែលមានគុណភាពល្អប៉ុន្តែបន្ទាប់ពីរថយន្តដែលមានគុណភាពល្អយើងត្រូវចេះថែរក្សារថយន្តដែរបងណាត្រូវចេះថែរក្សារថយន្តដែរទៅរថយន្តហ្នឹងវាល្អចាតើកាលណារថយន្តគុណភាពល្អហើយបងបងទិញយកទៅប្រើអត់ថែទាំអត់អីចាទោះបីជារថយន្តថ្មីខ្លាញ់កោឬក៏មកពីឋានសួគ៌ទៀតក៏បងបងប្រើទៅមានបញ្ហាខូចដែរសំខាន់គឺខូចតិចតួចយើងធ្វើយើងជួសជុលលែងអីឯងណាខ្លាចតែបងបងអត់ចេះពីរបៀបការប្រើប្រាស់បងបងទិញយកទៅដល់អត់មានធ្វើដឹងតែវិជិះស្អីក៏ដោប្រេមសិនក៏ដោប្រេមបាប់លេខក៏ដោអត់ចេះមើលអត់ចេះអីចាអាហ្នឹងវាប្រើចាប់ខូចទៅតាមហ្នឹងបងណាចាចាបងស្រស់ស្អាតមែនចាបងអរគុណចាបងវិទសម្រាប់ប្រន់ធានហ្នឹងគឺ17800បងណាឆ្នាំ2008ចាចាសុស្ដីបងបងចាអញ្ចឹងបើបងបងថាអេថ្លៃណាតម្លៃនេះចង់បានតម្លៃក្រុមហ្នឹងក៏មានដែរបងណាតម្លៃក្រុមហ្នឹងមែនឡានស្ទើឡានស្អាតទៀតបងឡានស្អាតទៀតចាតម្លៃក្រុមហ្នឹងឡានស្អាតទៀតណាគ្រាន់តែឆ្នាំក្រោមហ្នឹងចាយើងមានជាមួយនឹងឆ្នាំ2005ចាំមានជាមួយនឹង2005តម្លៃសំរុំតម្លៃធូរជាងចាបងយកជាមួយពណ៌ទឹកប្រាក់នេះចាទឹកប្រាក់ឆ្នាំ2005បងយកទឹកប្រាក់2005ក៏បានដែរបងឡានស្អាតដូចគ្នាខុសគ្រាន់តែ1 2008 1 2005ខុសគ្នា3ឆ្នាំចាបងយកជាមួយ2005ក៏បានដែរបងណាចង់សួន Nissan ហ្នឹងគ្រឿងបន្លាស់វាថ្លៃមែនអូនហើយពិបាករកគ្រឿងអត់ទេបងអត់ថ្លៃបងណាគឺងាយស្រួលមែនតើចាគ្រឿងវាគឺច្រើនអត់ពិបាករកគ្រឿងទេបងណាចាបងតែងពីឃ្លាំងបងស្រីនិយាយទៅបងរថយន្តបើសិនជាគ្រឿងវាថ្លៃពិបាករកគ្រឿងក៏បងស្រីអត់អាចយកមកលក់ជូនបងបងបានច្រើនចឹងដែរចាដោយសារតែវាសបូរគ្រឿងបន្លាស់ហើយគ្រឿងបន្លាស់វាសំរុំចាអញ្ចឹងណាបងបងទៅយកមកលក់ជូនបងបងចាពួកយើងលក់ដោយការធានាអញ្ចឹងទៅពេលឡានបងខូចអីខូចអីយើងត្រូវការជួសជុលត្រូវការធ្វើអញ្ចឹងបើរថយន្តនឹងពិបាកក្នុងការពិបាកគ្រឿងបន្លាស់គឺនៅពេលដែលបងបងមានបញ្ហាទៅគឺឃ្លាំងគឺពិបាកក្នុងការជួសជុលជូនបងមែនអត់អញ្ចឹងយើងអត់លក់ឯងបងណារថយន្តណាដែលគ្រឿងបន្លាស់វាពិបាករពិបាកអីយើងអត់លក់ឯងរថយន្តណាដែលអត់មានជំនាញយើងអត់ដឹងច្បាស់អត់ស្គាល់ពីរថយន្តច្បាស់ក៏អត់លក់ដែរណាបងបងប្រភេទដែលបងស្រីលក់គឺសិតតែជាប្រភេទរថយន្តដែលបងស្រីស្គាល់ច្បាស់ចាយើងស្គាល់ពីរថយន្តដែលយើងកំពុងលក់ជូនពុកម៉ែបងប្អូនច្បាស់ចាមែនចេះតែលក់លក់ទៅដើម្បីតែការចំណេញយកលុយដាក់កប៉ៅឲ្យហើយខ្វល់ឯណាបងបងចាចាបងជាងខុងចាសុស្ដីបងរតនៈ KP ចាអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនស្រឡាញ់ជាមួយពណ៌ទឹកប្រាក់ស្រោ5នេះចាបងបងដែលស្រឡាញ់តម្លៃវាគឺលក់ជូនបងបងក្នុងតម្លៃត្រឹមតែ16កន្លះហេបងណា16កន្លះតម្លៃចរចា16កន្លះតម្លៃចរចាជាមួយនឹងសំប្រន្ធាស្រោ5ពណ៌ទឹកប្រាក់កំពុងបង្ហាញចាត្រឹមតែ16កន្លះទេតម្លៃចរចាមានការបន្ថែមជូនដូចគ្នាចាទី1គឺកម្រាលជើងថ្មីទី2បដូរប្រេងម៉ាស៊ីនទី3បដូរប្រេងប្រាប់លេខទី4បំពាក់នៅកាមេរ៉ាទី5បំពាក់នៅទូទស្សន៍ Touch Screen ទី6ចេញថ្លៃសេវាធ្វើឈីកឡើងឈៀកទី7ចេញថ្លៃសេវាធ្វើលេខណាអញ្ចឹងគ្រាន់តែការថែមជូនគឺ7មុខហើយការធានាជូនទៅលើម៉ាស៊ីនប្រាប់លេខជូនបងបងរយៈពេល2ខែទៀតចាអញ្ចឹងពិសេសហ่าបងថុនតារា010អត់ទាន់ហើយបងបងថុនតារា010កំពុងរៀបចំបងមានដុំ AWS អត់មានបងមានលក់បងណាមានលក់ចាបងស្វែងឆែងចង់បានដុំ AWSអើបងផ្ញើសារចូលเพจបងណាផ្ញើសារចូលเพจចាអញ្ចឹងបងបងឆ្លាញ់អាចមើលបានបងពណ៌ទឹកប្រាក់នេះ05សបកកង់ថ្មីមួយឈុតមានការដាក់ជាមួយនេះក្រុមមេកញ្ចក់ជាមួយនឹងផ្លិតទឹកជាមួយនឹងក្រុមមេដៃទ្វារនិយាយទៅគឺរថយន្តរៀបចំឡើងមកផ្លឹងមកផ្លឹងបងបងណារៀបចំឡើងមកផ្លឹងមកផ្លឹងមកស្អាតមកស្អាតបងបងទិញយកទៅប្រើប្រាស់គឺត្រូវតែម្ដងចាអត់ចាំបាច់រៀបចំអីទេភូខាងឃ្លាំងរៀបចំជុំបងរួចរាល់ហើយចាអត់ចាំបាច់រៀបចំតុបតែងអីច្រើនទេបងណាចារថយន្តគឺស្អាតស្រាប់តែម្ដងបងប្អូនចាចេញពីឃ្លាំងទៅគឺប្រើតែម្ដងបូករួមជាមួយនឹងខាងឃ្លាំងប្រាប់ពីរបៀបនៃការប្រើប្រាស់ជុំពុកម៉ែបងប្អូនប្រាប់ពីរបៀបថែទាំរថយន្តជុំដល់ពុកម៉ែបងប្អូនយើងចា
ណាយើងមិនមែនគ្រាន់តែលក់ជូនបងឲ្យទៅហើយហើយទៅឲ្យផុតអរេបងបងលក់ជូនបងបងហើយនៅបរិញ្ញបងបងពីរបៀបប្រើប្រាស់ថែទាំរថយន្តជូនដល់ពុកម៉ែបងប្អូនទៀតចាយើងលក់រថយន្តគុណភាពល្អវាល្អហើយប៉ុន្តែត្រូវមានការបូករួមសំពីការថែទាំរថយន្តរបស់ពុកម៉ែបងប្អូនយើងទៀតបើលក់រថយន្តល្អឲ្យបងបងហើយបងបងអត់ថែរថយន្តខូចមានបញ្ហាមិនបងបងកុំបន្ទោសមកពីរថយន្តអន់បងបងណាចាមិនមែនមកពីរថយន្តអន់ទេជាងការទៅរថយន្តបងបងយកទៅអត់មើលថែអត់រក្សាអញ្ចឹងវាអាចមានបញ្ហាអីចឹងទៅណាបញ្ហាតិចតួចយើងធ្វើវាទៅបងបងអស់លុយតិចទេតិចតួចគេពេកប៉ុកកុំចាំដល់ធ្ងន់ចាំធ្វើបងណាចាឆាតហើយអត់ឆ្លើយតបចាតអីបងចាំមើលចប់ឡាយបងស្រីនឹងឆែកមើលបងណា Nissan 05ផ្លាក់លេខលក់អស់ហើយបងសំណាងចាបងលី Nissan ពណ៌សពណ៌សតម្លៃដូចគ្នាបងពណ៌សពណ៌ទឹកប្រាក់តម្លៃ16កន្លះដូចគ្នាបងណាសំមើតាកូម៉ា016តាកូម៉ា016ចាំបន្តិចបងបងស្រីសំមើថនត្រាប៉ង2អាប់ដែល2020ប៉ង2បងរតនាអាប់ដែល2020មាន010មាន010បង010នេះ010ខ្ញុំបានថតអូបានថតទៀត010នៅក្នុងឃ្លាំងជាទូចបងនៅក្នុងឃ្លាំងជាទូចកំពុងធ្វើការលាងទឹកបងចាំមើ3ថ្ងៃទៀតទៅយកមកដាក់តាំងឲ្យបងគម្របត្រង់តាកូម៉ាតម្លៃមិនអត់មានលក់ឲ្យបងណាគម្របត្រង់ចានិចសំពណ៌សតម្លៃដូចជាមួយនឹងនិចសំពណ៌ទឹកប្រាក់ដែរបងណាតម្លៃដូចគ្នាបងតនីដូចគ្នាអីដូចគ្នាចាពណ៌ទឹកប្រាក់និងពណ៌សតម្លៃដូចគ្នាណាចាតែបងបងរធូរជាងហ្នឹងទេបងបងអាចមើលជាមួយពណ៌ខ្មៅពណ៌ខ្មៅគឺយើងមានតម្លៃចាប់ពី 15,500 ឡើងទៅណាចាបងបងអាចមើលមួយពណ៌ខ្មៅក៏បានដែរតាក៏មកសូម8សលក់អស់ហើយបងមាន0506បងណាមាន0506ប៉ង1និងប៉ង2ភ្លើងប៉ង2ក៏តន់ចូលដែរបងចាមាន0506ប៉ង1និងប៉ង2ភ្លើងហ្មងណាចាតោះបងបងសាមអ្នកមួយសុំ200 view មកបងបងចាសុំ200 view តោះបងបងណាស្រឡាញ់ទឹកប្រាក់ LE បងបងណាស្រឡាញ់ទឹកប្រាក់ LE ពណ៌ទឹកប្រាក់ LE ក៏បងអូនមានដែរបងណាទឹកប្រាក់ LE ក៏បងអូនមានដែរចាបងបងណាស្រឡាញ់ទឹកប្រាក់ LE មកទឹកប្រាក់ LE ក៏បងអូនស្រីមានដែរបងបងចាបងបងស្រឡាញ់ពេញចិត្តណាពណ៌ទឹកប្រាក់ LE តម្លៃវាលើសពីពណ៌ទឹកប្រាក់មិញតិចតួចទេណាពណ៌ទឹកប្រាក់មាន0505និង08ចាបងបងស្រឡាញ់ពណ៌ទឹកប្រាក់មាន05មាន08មាន SE មាន LE បងបងណាស្រឡាញ់ LE អាចមើល LE ក៏បានដែរបងណាស្រឡាញ់ SE មើល SE បានសបកកង់គឺថ្មីដូចគ្នាបងណាសបកកង់គឺថ្មីមួយឈុតដូចគ្នាបងបងចាមានការរៀបចំមានការបន្ថែមជូនគឺដូចដូចគ្នាទាំងអស់បងប្អូនគ្រប់ជនទាំងអស់មានការរៀបចំការបន្ថែមជូនដូចគ្នាបងណាសៀហើយអរគុណច្រើនបងពណ៌ទឹកប្រាក់ហ្នឹងតម្លៃមិនស្អាតណាស់ចាបងបងសៀងហៃបងសួរទឹកប្រាក់ LE បងស្រីកំពុងធ្វើការបង្ហាញនេះមែនទឹកប្រាក់ LE នេះថ្លៃជាងអាមិញតិចទេបងណាដោយសារវាជាប្រភេទ LE អញ្ចឹងវាតម្លៃថ្លៃជាងអាមុខអា SE បន្តិចតែគុណភាពនៃការប្រើប្រាស់ម៉ាស៊ីនប្រអប់លេខគឺសនំដូចគ្នាចេញប្រងចាក់តែមួយបងណាគឺជាប្រភេទរថយន្តដែលមានគុណភាពល្អដូចគ្នាបងណាចាគឺល្អល្អដូចគ្នាបងប្អូនតាគ្នាចានេះគឺគ្រឿងក្នុងវារៀងលង្ហិនតិចហើយបងបងចានេះអូយស្អាតហើយបងណាស្អាតមែនតើចាធុងក្រោយអីគឺថ្មីស្អាតទាំងអស់បងប្អូនចាពណ៌ទឹកប្រាក់ LE បងបងស្រឡាញ់ទឹកប្រាក់ LE ចាអាចខមមិនសួរពីតម្លៃបងប្អូនស្រីបានណាបងបងស្រឡាញ់រថយន្តពណ៌អីខមមិនសួរពីតម្លៃបានបងចាខមមិនសួរពីតម្លៃបានបងណាបងបងចង់បានរថយន្តតម្លៃក្រោម15ក៏មានដែរយើងមានពណ៌ក្រហមតម្លៃក្រោម15ក៏មានដែរបងណាមានពណ៌ក្រហមបងបងចាតាអើពណ៌ទឹកប្រាក់ហ្នឹងចាស្អាតណាស់ចាអរគុណច្រើនបងចាសួស្តីបងសុផលចាសួស្តីពុកម៉ែបងប្អូនជាទីគោរពអ៊ំពូមីងដែលចូលមើលក្រោយៗទៀតចាជំរាបសួរបងបងចាអញ្ចឹងបងបងណាស្រឡាញ់ LE នេះ LE នេះតម្លៃត្រឹមតែ17តែប៉ុណ្ណោះហើយតម្លៃគឺចរចាគ្នាបានទៀតបងណាចរចាបានទៀតតនីរថយន្តស្អាតតនីគុណភាពរថយន្តណារថយន្តមិនបុកមិនកាត់តមិនបដូរពណ៌និងមិនលិចទឹកណាបងប្អូនយើងចាងនិយាយទៅគឺស្អាតបងបងចាស្អាតតែម្ដងបងចានេះតាកូម៉ាសុនដាប់ទៅបងពុនហ្មងចែអើនិយាយទៅបងពុនតែ200,000ឯងបងណាប្រភេទឡាន Nissan តាកូម៉ាថុនដារ៉ា200,000ជាងអីហ្នឹងបងណាចាតាបងបងសៀចូលគ្រប់ក្បាលបងបងសៀចូលវក្បាលដែរបងណាហើយកុំភ្លេចចុច like page បងណា
តោះបងបងណាស្រឡាញ់ខ្មៅពណ៌ខ្មៅមានឆ្នាំ2005មានឆ្នាំ2006គ្រឿងក្នុងគឺគ្រឿងក្នុងពណ៌លឿងហ្នឹងណា2005ក៏គ្រឿងក្នុងលឿង2006ក៏គ្រឿងក្នុងលឿងចាពុកម៉ែបងប្អូនជាទីគោរពចាបងបងស្រឡាញ់ពណ៌ខ្មៅមាន05មាន06មានការបន្ថែមជុំ7មុខដូចគ្នាចាទី1ប្រេងម៉ាស៊ីនទី2ប្រេងប្រអប់លេខទី3កាមេរ៉ាជើងថ្មីទី4កាមេរ៉ាទី5អេក្រង់ទូទស្សន៍ Touch ចាទី6ចេញសេវាឡើងឈៀតទី7ចេញសេវាធ្វើលេខបងណាចាអញ្ចឹងពិសេសខ្លាំងមែនតើរថយន្តគឺសបកកង់ថ្មីថ្មីតែម្ដងបងណាសបកកង់គឺដាក់ថ្មីថ្មីតែម្ដងសបកកង់រថយន្តថ្មីថ្មីឲ្យហួតដលេក៏យើងដាក់ឲ្យបងបងដែរណាថ្មីឲ្យដលេខ្ពស់ទៀតបងណាអញ្ចឹងរថយន្តទាំងអស់បើសិនជាមកហួតដលេគឺយើងបដូរថ្មីជូនបងប្អូនណាចាមកហួតដលេគឺបដូរថ្មីជូនបងប្អូនយើងអត់លក់រថយន្តទាំងរថយន្តហួតដលេសបកកង់ហួតដលេឲ្យបងបងគឺអត់ទេណាយើងបារម្ភពីសុខទុក្ខបងប្អូនដូចគ្នាចាមិនលក់យុទ្ធផលចំណាញ់ទេបងណាចាព្រោះយើងលក់យើងមានការធានាជូនបងប្អូនកាលណាបងបងយកទៅប្រើមានបញ្ហាអីគឺបងបងប្រកាសជាបន្ទោសខាងឃ្លាំងហើយអញ្ចឹងយើងលក់តែមានទំនួលខុសត្រូវជូនពុកម៉ែបងប្អូនយើងមិនមែនចេះតែលក់លក់ឲ្យតែបានលុយទេបងប្អូនណាចាតាកូម៉ា016 46000ហ្នឹងហើយបង46000ចាតាកូម៉ាឆ្នាំ2016 46000បងណាប្រភេទហ្វូអស់រត់ចាសេះហើយអរគុណច្រើនបងសរអាយ៉ាឆ្នាំក្រោយចូលស្ដីស្រីខ្មៅហើយចាបងអរគុណច្រើនបងអវ័យត្រីចាតាកូម៉ាសូម5តម្លៃ2500ឡើងទៅបងណា2500ឡើងបងណាចា Nissan ហ្នឹងប៉ុងប្រមាណប៉ុង1បងណា Nissan Frontier យើងមានប៉ុង1បងណាប៉ុង1ចាបងបងចង់បានប៉ុង2ក៏មានដែរបងបងចង់បានប៉ុង2ក៏មានដែរបងណាចានេះគឺពណ៌ប្រផេះនេះបងពណ៌ប្រផេះខាងនេះគឺពណ៌ប្រផេះបងណាពណ៌ប្រផេះប៉ុង2ចាបងបងចង់បានប៉ុង2ចាខាងនេះគឺពណ៌ប្រភេទប៉ុង2ហើយមានប៉ុងភ្លើងទៀតណាជាប្រភេទរថយន្តនេះស្មោប្រើប៉ុងភ្លើងនិងមានប៉ុង2ចាប៉ុង2ក៏មានប៉ុងភ្លើងក៏មានដែរបងណាពណ៌ប្រភេទនេះចាប៉ុង2ក៏មានចាប៉ុងភ្លើងក៏មានដែរបងប្អូនចាបងបងចង់បានប៉ុង2មានប៉ុង2ចង់បានប៉ុងភ្លើងមានប៉ុងភ្លើងបងប្អូនណាចាអូស្អាតណាស់បងបងចានេះមកមើលគ្រឿងក្នុងបងបងណាមើលគ្រឿងក្នុងចាគ្រឿងក្នុងហ៎បងចាគ្រឿងក្នុងណានេះគឺគ្រឿងក្នុងរថយន្តចាគ្រឿងក្នុងគឺមានពុកស្បែកមានជាមួយនឹងវ៉ូលីមចង្កត់មានជាមួយនឹងអេក្រង់ទូទស្សន៍ជាប្រភេទអេក្រង់ធំណាអេក្រង់នេះអេក្រង់ Touch Screen ចាបំពាក់ជាមួយកាមេរ៉ាខាងក្រោយរួចជាស្រេចចាមានជាមួយនឹងដំបូលបើកណាដំបូលបើកចាទូទស្សន៍ Touch Screen ពុកស្បែកវ៉ូលីមចង្កត់ចាមានបាសសាប់ណាមានបាសសាប់គឺនៅក្រោមពុកនេះបងណាមានបាសសាប់ទៀតចាអញ្ចឹងរថយន្តនេះបងបងស្រឡាញ់ចាប៉ុង2ហើយមានប៉ុងភ្លើងទៀតចាមានប៉ុង2ហើយចាមានប៉ុងភ្លើងទៀតបងណាប៉ុង2ក៏មានប៉ុងភ្លើងក៏មានចាប៉ុង2ក៏មានប៉ុងភ្លើងក៏មានដែរបងប្អូនណាចានេះស្អាតទេបង Nissan ហ្នឹងតម្លៃប្រមាណចាតម្លៃ Nissan ចាប់ពី 15,500 ឡើងទៅចាបងបងដែរស្រឡាញ់ណាអាចមកមើលបានបងណាចាNissan ពណ៌ខ្មៅតម្លៃ15កន្លះឡើងបងណា15កន្លះឡើង0506មាន3000យកបានបងនៅសល់ធ្វើការបង់រំលោះតាកូម៉ា04លក់អស់ហើយបងវីមានតាកូម៉ា02កាប់ពីតាស់បងណាចាបងអេក្រង់ Touch Frontier តម្លៃប៉ុន្មាននិយាយទៅគឺវាមួយសែតបងណាមួយសែតបើសិនបងបងដាក់នៅខាងក្រៅប្រហែលជា100ជាងបើដូចខាងឃ្លាំងអញ្ចឹងអាចធូរជាងបន្តិចចាខ្ញុំសែរួចហើយអរគុណច្រើនបងតាអរគុណសម្រាប់ពុកម៉ែបងប្អូនដែលស្រឡាញ់ចូលចិត្តហើយជួយតែងជួយគ្រប់គ្រងជួយសែបងប្អូនស្រីបងណាអរគុណសម្រាប់ការស្រឡាញ់ការចូលចិត្តបងប្អូនស្រីបងបងតាគ្នាចាអរគុណមែនតែនចាអញ្ចឹងបងបងស្រឡាញ់ចាពណ៌ប្រផេះប៉ុង2ក៏មានដែរឆ្នាំ05ពុកស្បែកដំបូលបើកវ៉ូលីមចង្កត់បាសសាប់មានទាំងប៉ុង2ដែលហៅថាកាបិតាស់មានទាំងប៉ុងភ្លើងទៀតដែលជាប៉ុងជំនួយពេលឡើងភ្នំចុះភ្នំចាបងបងស្រឡាញ់ជាមួយ07ពណ៌ប្រផេះក៏មានដែរចាបងបងស្រឡាញ់ Nissan Frontier 07ក៏មានដែរបងបងចានេះគឺជាប្រភេទ Nissan Frontier ឆ្នាំ2007នេះបងបងចាអូហូចាគឺថាលេងពុកស្បែកនេះលេងសបកលេងយ៉ាន់ពីអាមេរិកមកហ្មងបងណាលេងសបកលេងយ៉ាន់ពីអាមេរិកមកតែម្ដងចាអូយស្អាតបងបងចាស្អាតហ្មងបងបងណាស្អាតតែម្ដងចាមានថនត្រាសោម7អត់មានបងមានថនត្រាសោម7កំពុងធ្វើការឡើងស្រី
ចាធនតារសំប៉ោយើងមានជាប្រភេទម៉ាស៊ីនធំនិងម៉ាស៊ីនតូចចាម៉ាស៊ីនធំម៉ាស៊ីនតូចប្រហែលពីអាទិត្យទៀតមកដល់ហើយបងណាចាឥឡូវហ្នឹងនៅក្នុងឃ្លាំងមានពណ៌មានធនតារសំ10កំប៉ុងលាងទឹកចាប៉ុង2ប្រភេទសំ5ប៉ុង2ប្រភេទសំ5ហ្នឹងបងបងឆ្លាញ់តម្លៃ16ជាងបងណា16ជាងចាប៉ុង2ពណ៌ប្រភេទសំ5ចា16ជាងបងណាចាមានកាមេរ៉ាអត់បងមានចាមកឈុតវាហ្នឹងគឺវាមានទាំងកាមេរ៉ាមានទាំងទូទស្សន៍ touch screen ចា100គីឡូសេសាំងយ៉ាងច្រើន12លីត្របងណាចាខ្ញុំសៀហើយចាយអរគុណច្រើនបងរសាចាពណ៌ក្រហមបន្តិចចាយពណ៌ក្រហមមួយបងពណ៌ក្រហមសុំស្អែកបងណាស្អែកយកមកដាក់តាំងឲ្យបងពណ៌ក្រហមស្អែកយកមកដាក់តាំងឲ្យណាចាចាហ្នឹងឲ្យបងកាមេរ៉ាខាងក្រោយណាបងចាមានចាថនត្រាថនត្រាមានបងណាថនត្រាមានពីអតីតទៀតគឺចូលមកបន្តបន្តមកមកណាពីអតីតទៀតចូលមកបន្តបន្តឲ្យបងថនត្រាយើងមកបន្តបន្តឲ្យចាសូម7ចា010ចាយើងមកបន្តបន្តបងណាចារងចាំបន្តិចបងណាពួកវគ្គមុនលក់អស់ឲ្យបងនេះគឺវគ្គក្រោយចាតោះបងបងណាឆ្លាញ់លុចស៊ីក៏ប្អូនមានដែរបងណាបងបងដែរឆ្លាញ់លុចស៊ីក៏មានដែរចាលុចស៊ីពណ៌សកំមៃលុចស៊ីពណ៌សកំមៃឆ្នាំ2001បងប្អូនចាលុចស៊ីពណ៌សកំមៃឆ្នាំ2006ពុកម៉ែពុកម៉ែបងប្អូនដែរឆ្លាញ់ក៏ប្អូនស្រីមានដែរជាមួយនឹងលុចស៊ី300ចាស្រោ6មានអត់ស្រោ6ឡានឯដែរបងសំប៉ា Nissan ថ្លៃហ្មងសំប៉ា Nissan តម្លៃ17បងណាសំប៉ា Nissan តម្លៃ17ចរចាបងណាប្រភេទ LE ពណ៌ប្រផេះសំប៉ា Nissan បងប្រភេទ LE ពណ៌ប្រផេះកំពុងធ្វើការបរិຫານនេះបងចា17ចរចាបងណា17ចរចាបងបងតាគ្នាចាតាបងបងឆ្លាញ់លុចស៊ីលុចស៊ី300ពណ៌សកំមៃបងប្អូនចាលុចស៊ី300ពណ៌សកំមៃចាឡានស្អាតធានាជូនបងប្អូនចាពណ៌សកំមៃស្អាតតែបងបងចាបងបងដែរឆ្លាញ់ពេញចិត្តចាតម្លៃពិសេសដូចគ្នាបងណាតម្លៃពិសេសដូចគ្នាបងបងចាសកំមៃឆ្នាំ2001ចាពណ៌សកំមៃឆ្នាំ2006គ្រឿងក្នុងអីពណ៌លឿងសមើថនតរាតិចបងកំពុងបងបណៈថនតរាបងជួយផ្ញើសារចូលពេកណាចាំបងស្រីផ្ញើរូបជូនដោយសារថនតរានៅក្នុងឃ្លាំងជាតូចថនតរាក្នុងឃ្លាំងជាតូច656បងចាយើងកំពុងធ្វើការលាងទឹកក៏បងចាអញ្ចឹងអត់តាន់បានយកមកដាក់តាំងថនតរាហ្នឹងគឺ010ចា010បង010ចាចាថនតរាសំប៉ាឡើងហើយតម្លៃប្រហែលវាមាន26អត់មាន27មាន20ក្រាស់មាន3ជាងចាទៅតាមឆ្នាំទៅតាម option របស់រថយន្តបងណាទៅតាម option របស់រថយន្តចាវាមានទៅតាម option របស់រថយន្តតាអញ្ចឹងបងបង3ម្នាក់1ម្នាក់2មកណាចាបងបងឆ្លាញ់ពេញចិត្តរថយន្តចង់បានយកទៅប្រើប្រាស់តម្លៃល្អល្អបងប្អូនណាតម្លៃល្អល្អតានាទាំងគុណភាពរថយន្តឲ្យពុកម៉ែបងប្អូនទៀតចាមកបងបងចង់មើលរថយន្តអីខមមិនមកចាចាំបងប្អូនស្រីបរិຫານជូនណាតាចានេះគឺផ្លាកយាហោខាងឃ្លាំងលីឆាយ696ណាពុកម៉ែពណ៌សហ្វូពណ៌សហ្វូឡានឯគេដែរបងសាន់ពណ៌សហ្វូអត់សិនឡានឯដែរចា Nissan នឹងតាក៏មកស៊ីសាំងខុសគ្នាប្រហែល1លីត្របងណាប្រហែល1លីត្រចា Nissan តាក៏មកស៊ីខុសគ្នាប្រហែល1លីត្របងណាចាបងរំលោះមួយខែម៉ាំ200ជាង300ជាងអាស័យលើបងចូលរួមមុន 100% ណាបងប្អូនចាសមើថន្ត្រាចាថន្ត្រាស្អែកខាងស្អែកបងណាចាចូលសំដាប់បងឥឡូវហ្នឹងកំពុងលាងទឹកតាបងបងណាឆ្លាញ់ជាមួយនឹងរថយន្តតាកូម៉ាឆ្នាំ2005រថយន្តដែលកំពុងធ្វើការបង្ហាញគឺប្រភេទរថយន្តតាកូម៉ាឆ្នាំ2005បងប្អូនចាលេងជាមួយនឹងចង្កៀងកុចដំបោហើយពុកដោបហើយរថយន្តនេះគឺប្រើប៉ងភ្លើងណាបងបងប្រើប៉ងភ្លើងកម្រិតនៃការស៊ីសាំងរបស់វាស្មើនឹងរថយន្តប៉ង1ចាព្រោះប៉ងភ្លើងគឺនៅពេលដែលបងបងរត់លឿនធម្មតាគឺវាប៉ងរត់ប៉ង1ឯងបងណារត់ប៉ង1ឯងវារត់ប៉ង់ភ្លើងលុះត្រាតែបងបងចុចចូលប៊ូតុងប៉ង់ភ្លើងអាហ្នឹងបានវារត់ប៉ង់ភ្លើងណាបងបងចាប៉ង់ភ្លើងនិងប៉ង់2បងបងមិនអាចប្រើក្នុងល្បឿនលឿនទេបងបងអាចប្រើក្នុងល្បឿន60ចុះក្រោមព្រោះនៅផ្លូវដែលពិបាកបងណាផ្លូវដែលខ្នងស៊ូធម្មតាយើងអាចរត់ប៉ង់2បានដរិចទេបងបងត្រូវប្រើប៉ង់1ណារត់ប៉ង់1ចា
អូបងខុនត្រាហ្វូអត់សិនអត់ទាន់មានទេបងមានតែអត់ហ្វូមានតែកាពីតាស់ឬក៏បងមួយលីមិនធិតអីចឹងទៅហោហ្វូអត់សិនអត់ទាន់មានទេបងណាលេខស៊ីសហ្នឹងហ្មងលេខស៊ីសនេះគឺ 19,000 បងសម្រាប់រថយន្តលេខស៊ីសគឺ 19,000 បងណាលេខស៊ីសអេអេចេញចេញលេខស៊ីសគឺ 19,000 បងណាចាតែណានេះយកហើយចាបងបងឆ្លាញ់តាកូម៉ាអត់តាកូម៉ាក៏មានដែរបងប្អូនចាតាកូម៉ាក៏មានដែរបងបងណាឆ្លាញ់ជាមួយនឹងរថយន្តតាកូម៉ាចាចានេះគឺរថយន្តតាកូម៉ាសូម5ប៉ុងភ្លើងបងប្អូនណាតម្លៃបងតារាសួរតម្លៃរថយន្តមួយណាដែរលុចស៊ីឬក៏តាកូម៉ាបងសួរលុចស៊ីឬក៏បងសួរតាកូម៉ាចាធនត្រាសូម5អត់ទាន់មានទេបងសូម5មកដឹងថ្ងៃណាមានចូលឯណាបងចាពាក្យច្រើនគឺចូលសូម7បងចូលសូម7អូតាកូម៉ាតាកូម៉ាតម្លៃ 25,000 ដល់ 21,000 បងណា25,000 ដល់ 21,000តាកូម៉ា25,000 ដល់ 21,000សរុប5សរុប6បងណាសូម5សូម6តម្លៃ25,000 ដល់ 21,000មានប៉ង1មានប៉ង់ភ្លើងមានប៉ង់1ប៉ង់ភ្លើងប៉ង់2បងបងយកមួយណាក៏បានដែរតម្លៃគឺ25,000 ដល់ 21,000បងណាចាតាអញ្ចឹងបងបងសាមអ្នកមួយសាមអ្នកមួយមកត្រង់វែង 21,000 ចចាបងណាត្រង់វែង 21,000 ចចាបងចានេះត្រង់វែងណាបងត្រង់វែងចានេះនេះគឺត្រង់វែងតម្លៃវាគឺ21,000ចចាបងណាប្រភេទត្រង់វែងតនីឡាំមូតនីឡានថ្មីបងណាដំបូលហើយពុកកដោតមានឆ្នាំងដាំបាយដាក់ជាមួយនឹងអេក្រង់ touch screen ដ៏ធំទៀតបងនេះចាអេក្រង់ touch screen អាធំកាមេរ៉ាក្រោយចានិយាយទៅគឺមានរួចជាស្រេចចាមានរួចជាស្រេចណាបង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 តេងយតាចាំបាច់ចំណាយថវិកាទៀតទេបងណាចានេះមានរួចជាស្រេចតុបតែងឡើងមកស្អាតមកបងបងតាគ្នាចាតុបតែងឡើងមកផ្លឹងហ្មងណាបងបងចានេះធុងវែងបងស្អាតបងស្អាតហ្មងនិយាយទៅចាប្រភេទត្រង់វែងឆ្នាំ2005ណាបងបងចង់ឡើងអាប់ដេតឡើងមក2015ក៏បានដែរបងចង់ឡើងមក2015ក៏បានបងចង់លេងតែជាងក៏បានដែរណាចាចង់ឡើងមក2015ក៏បានចង់លេងជាងក៏បានដែរបងប្អូនចានិយាយទៅជំរើសល្អមែនតែនបងបងណាចាតោះបងបងណាដែលគាត់ឆ្លាញ់ជាមួយតាកូម៉ា2016សុំបងស្រីមើលមិញចានេះបងប្រភេទតាកូម៉ាឆ្នាំ2016ណាមិញមានបងបងក៏សុំមើលចានេះគឺតាកូម៉ា2016បង2016ប្រភេទរថយន្តអស់រត់ប្រើប៉ុង2កាបីតាស់ចាហើយរថយន្តនេះវាមាន option ជាច្រើនខ្លាំងមែនតែនបងប្អូនណាចាបើរៀបរាប់តាមការឡាយរៀងពិបាកបន្តិចតែបើបងបងមកដល់ផ្ទាល់ហ្នឹងងាយស្រួលក្នុងការប្រាប់ជូនបងប្អូនចាព្រោះវាប្រភេទអស់រោថៃវាហ្វូទៀតបងណាអញ្ចឹង option វាគឺមានច្រើនចាវាមានច្រើនបងប្អូនតាគ្នាចាបងបងដែរឆ្លាញ់ក៏អាចមើលបានណា6នឹងតាកូម៉ានេះគឺឆ្នាំផលិតវា2016បងណាឆ្នាំផលិតគឺ2016ចាចាសស្ដីបងរំកំពតចាដូចបាត់យោបងរំចាតាអញ្ចឹងបងប្អូនតាគ្នាចាស្រឡាញ់ពេញចិត្តអាចធ្វើការជិះស្អាបអូនស្រីម្នាក់មួយមែនណាអត់ទិញក៏អត់អីដែរបងណាអត់ទិញក៏អត់អីដែរឲ្យតាបានជួយស្អាអរគុណខ្លាំងបងណាចាជួយស្អាយើងខមមិនយើងស្អាទៅនិយាយជែកគ្នាលេងក៏បានដែរបងណាមិនចាំបាច់ដល់តថាត្រូវទៅទិញរជនទេទៅអាចនិយាយគ្នាបានបងបងយើងចាមិនបាច់ចាំទិញគ្រាន់តែចូលមើលជួយ like ជួយស្អាក៏បានដែរបងណាចាធនត្រាសូម7ពណ៌ខ្មៅក៏ទាន់មានផងបងមានតែពណ៌សបងប៉ៅធនត្រាសូម7មានសមានពណ៌សម៉ាស៊ីនធំមានពណ៌សម៉ាស៊ីន 5.7 និងម៉ាស៊ីន 4.7 ចាមានពណ៌សម៉ាស៊ីន 5.7 និងម៉ាស៊ីន 4.7 បងណាចាសម្រាប់មួយនេះវិញប៉ង់ភ្លើងសូម5យើងអត់លេងចង្គៀងទេដោយសារតើក្នុងឃ្លាំងយើងមានរថយន្តខ្លះទៅលេងទៅរថយន្តខ្លះអត់លេងទេដោយសារតើ
តម្រូវទៅតាមអតិជនបងប្អូនណាតម្រូវតាមបងបងតាគ្នាព្រោះបងបងយើងមិនប្រកាសថាឆ្លាញ់ប្រភេទឡានលេងទាំងអស់ហេអញ្ចឹងយើងលេងខ្លះយើងអត់លេងខ្លះបងបងណាចាបើបងបងចង់លេងអាចលេងបានតាកូម៉ា016ស្អាតណាស់ស្អាតបងស្អាតបែកអលីយូហើយស្រឡាញ់តែมันមានប្រាក់ទេលោកអើយចាតអីហេបងណារ៉ុនបងណារ៉ុនបាត់តាណាបាត់យូអត់អីបងពេលណាមានមកតែងពេលហ្នឹងក៏បានដែរបងណាអត់តែបានជួយ share ជួយ like ជួយ comment ចាបងបងធ្វើការបងរំលោះក៏បានដែរចាបើរំលោះវិញគឺរំលោះបាន25ខែក្រុងចារំលោះបាន25ខែក្រុងបងណាចាបងបងយើងនៅតាមបណ្ដាខេត្តឆ្ងាយចិត្តអីរំលោះបានទាំងអស់ហើយឯកសារងាយងាយទេបងអត្តសញ្ញាណប័ណ្ណអត់មានអត្តសញ្ញាណប័ណ្ណចំនួនដោយប៉ាសពតសភៅគ្រួសារអត់មានសភៅគ្រួសារចំនួនដោយសភៅស្នាក់នៅហើយនឹងបច្ចៈពីប្រាក់ចំណូលបងប្អូនមកគឺគ្រប់គ្រាន់ហើយបងបងចាឯកសារវាគឺងាយងាយបងបងណាអត់ពិបាកទេចាតោះបងបងសាបអូនម្នាក់មួយមកអូយស្អាតបងបងតោះនេះគឺថាមានគ្រប់ពណ៌បងបងមានគ្រប់ពណ៌មានគ្រប់ជម្រើសចាស្អាតស្អាតបងបងអើយចា Nissan Frontier បងបងស្រឡាញ់តម្លៃគឺមានចាប់ពី14,000ជាងឡើងទៅបងណាមានសមានទឹកប្រាក់មានខ្មៅមានប្រផេះមានក្រហមហើយសម្រាប់ឆ្នាំវិញមាន05មាន07មាន08ឆ្នាំរថយន្តណាបងមានឆ្នាំផលិត2005 2007និង2008សម្រាប់ Nissan Frontier បងណាចាមកគ្រឿងនេះគឺ2008បងបងចាមកគ្រឿងនេះ2008បងណាបងបងណាតែគាត់ឆ្លាញ់2008អាចមើលបានចាមកគ្រឿងនេះគឺឆ្នាំផលិតវាគឺ2008បងណាឆ្នាំ2008ចាឆ្នាំផលិតរំលោះសត់បានបងបើឲ្យតបងមានប្រាក់ចំណូលច្រើននិយាយទៅបងចង់រំលោះសត់ក៏បានដែរគ្រាន់តែរំលោះសត់ខ្ញុំអត់សូវផ្សាយដោយសារតែវាទៀមទាបងបងមានប្រាក់ចំណូលច្រើនដោយសារអីដោយសារយើងធ្វើការបង់រំលោះហ្នឹងគឺយើងរំលោះទាំងមូលហ្មងមានន័យថា20,000រំលោះ20,000ហ្មងអញ្ចឹងការបង់ជាប្រចាំខែវាច្រើនចាតែបងបងមានចូលរួមខ្លះវាកាត់បន្ថយការបង់ជាប្រចាំខែតិចជាងមុនបងបងណាចាឃើញឡានស្អាតស្អាតណាស់ចិត្តចង់បានតែចាំថ្ងៃក្រោយទៅមើលមួយដែរចាអរគុណច្រើនបងបងកោះកងអរគុណច្រើនបងចាទៅតាមមួយបងស្រីទាំងអស់អរគុណច្រើនបងបងយើងចាជូនពរឲ្យលីហេងហេងរហូតណាលីអូខេចាអរគុណបងណារងតាកូម៉ា016 46,000បងណាតាកូម៉ា016 46,000តម្លៃចរចាអាចចុះទៀតបងណាតម្លៃគឺបងស្រីចុះជូនបងបងទៀតចាតាមកបងបងស្រឡាញ់រថយន្តចាខមមិនម្នាក់មួយមកណាចាបងបងស្រឡាញ់ជាមួយនឹងតាកូម៉ាអាចមើលជាមួយតាកូម៉ាបានតាកូម៉ាយើងមានឆ្នាំ2005 2006មានប៉ុង1ប៉ុង2ប៉ុងភ្លើងបងណាចាបងបងណាស្រឡាញ់ពណ៌ស្ករពណ៌ស្ករនេះតម្លៃវាពិសេសចាពិសេសមែនតើបងជាប្រភេទរថយន្ត4 option បងណាពណ៌ស្ករងាយមានទេបងអត់ងាយមានមកទេហើយបងបងចង់បានតាកូម៉ាផ្លាក់លេខខ្ញុំមានពណ៌ខៀវណាមានតាកូម៉ាផ្លាក់លេខពណ៌ខៀវលេខ307រំលោះសត់បានបងរំលោះសត់មួយខែចូល400ជាងបងណាចារយៈពេលគឺ5ឆ្នាំចាបងអាចរំលោះសត់ក៏បានដែរចូលរួមខ្លះក៏បានដែរបងណាចាធ្វើស្រែបងបានអត់ធ្វើស្រែបើបងមានប្រាក់ចំណូលអាចរត់រួចគឺអាចបងបានបងណាតែបើប្រាក់ចំណូលបងតិចតួចបងផ្សាយរថយន្តអត់បានអាហ្នឹងគឺអត់បានទេបងណាតែបើប្រាក់ចំណូលបងបានច្រើនគឺបងបាននិយាយរំទៅមុខរបរអីក៏ដោយក៏បងបានដែរបងអើតើបងមានលទ្ធភាពអើតើបងមានប្រាក់ចំណូលអាចបងរថយន្តបានគឺបានហើយបងណាចាបងបងជាប់ជពាក់ធនាគារក៏បងបានបងបងជួផ្ទះគេនៅក៏បងបងអាចបងបានដែរហើយការរំលោះនេះគឺអត់ត្រូវការទ្រព្យបញ្ចាំមេពុកម៉ែចាការបង់រំលោះរថយន្តគឺអត់ត្រូវការទ្រព្យបញ្ចាំទេបងបងនៅ
អឺមិនចាំបាច់មានទ្រព្យប្រចាំទេបងបងគ្រាន់តែមកមើលរថយន្តត្រូវថ្លៃកក់លុយធ្វើការរត់ឯកសារបងមានប្រាក់ចំណូលអាចបងមានប្រាក់ចំណូលអាចរត់រួចគឺយករថយន្តទៅប្រើបានហើយអត់ចាំបាច់មានការដាក់ប្លង់ផ្ទះប្លង់ដីអីទេបងណាជាមួយនឹងអត្រាការប្រាក់គឺទាបមែនតើបងណាចាំ100ដុល្លារការប្រាក់តាមរៀល.30សេនទេបងណា100ដុល្លារការប្រាក់តាមរៀល.30សេនទេចាអញ្ចឹងការប្រាក់គឺធូរបងណាចាបន្លែផ្លាក់លេខអត់ទាន់មានបងបងបន្លែផ្លាក់លេខលក់អស់ហើយខ្ញុំបានទិញពីក្រាំងគេសកា779ចាហ្នឹងហើយបងគាត់អត់អីបងកន្លែងហ្នឹងក៏គាត់ជាបងប្អូនខ្ញុំដែរអញ្ចឹងណាចាចានេះបងនិយាយទៅបងបងដែលត្រូវការប្រភេទឡាន pick up អាចមកមើលនៅក្រាំងបងប្អូនស្រីបានបងណាអាចមកមើលនៅក្រាំងបងប្អូនស្រីបានបងបងតាគ្នាចាតែង Highlander ចាហ្នឹងហើយបងតាអញ្ចឹងបងបងណាស្រឡាញ់ចាខមមិនម្នាក់មួយមកណាចាអាចខមមិនម្នាក់មួយបងបងតាគ្នាស្រឡាញ់ចង់មើលរជនអីខមមិនមកបងស្រីនឹងធ្វើការបង្ហាញជូនបងបងយើងម្ដងមួយម្ដងមួយណានៅថៃរំលោះបាងគាត់ដើររៀងប្របាក់បន្តិចបងនៅថៃរំលោះក៏នៅតែដាក់ឈ្មោះអ្នកនៅខ្មែរដែរអាចដាក់ឈ្មោះបងឯងត្រូវដាក់ឈ្មោះអ្នកនៅខ្មែរហើយអ្នកនៅខ្មែរក៏គាត់មានប្រាក់ចំណូលដែរចាតាបងបងមានចម្ងល់អីអាចសួរបងអូនបានណាសមើតាកុមារផ្លាក់លេខតាកុមារផ្លាក់លេខពណ៌ខៀវបងពណ៌ខៀវបងផ្ញើសារចូលเพจមកថ្ងៃស្អែកបងស្រីនឹងបង្ហាញជូនណាបងផ្ញើសារចូលเพจស្អែកបងស្រីថតបង្ហាញជូនចាស្អែកបងស្រីថតបង្ហាញជូនបងណាចាំខ្ញុំនឹងជួយសៀឲ្យបន្តគ្រប់ផេកខ្ញុំសូមឲ្យហេងហេងរហូតតទៅចាអរគុណច្រើនបងយករថយន្តទៅដោបានអត់ដោបានបងបងមានរថយន្តកំពុងប្រើប្រាស់ឲ្យបងចង់លក់ឬក៏បងបងចង់យកមកវាយដោអាចវាយដោបានបងណាឬក៏បងបងមានរថយន្តប្រើហើយចង់យកមកឡើងស្រីក៏អាចយកមកឡើងស្រីនៅឃ្លាំងបងអូនបានដែរចាឃ្លាំងបងអូនមានឡើងស្រីរថយន្តដែរបងណាមានឡើងស្រីរថយន្តដែរលុយសុតចាលុយសុតក៏បានបងរំលោះក៏បានដែរបងណាអត់បញ្ហាបងអាស្រ័យលើបងប្អូនទេព្រោះតែងជាលុយសុតក៏បងស្រីកាត់ថ្លៃដូចគ្នាតែងជាការបងរំលោះក៏កាត់ថ្លៃដូចគ្នាដែរអត់មានថាអូបងបងមកតែងរំលោះលក់ឲ្យថ្លៃបងបងលុយសុតលក់ថោកជាងគឺអត់ទេបងណាតម្លៃគឺយើងលក់ជូនបងបងដូចគ្នាទេតម្លៃគឺកាត់ថ្លៃនិយាយចរចាគ្នាបានដូចគ្នាចាមិនមែនមានន័យថាដល់តែបងរំលោះទៅអាចតថ្លៃបានបងរំលោះទៅទៅតែងរជនបានធូរអត់ទេបងណាគឺបងបងតាគ្នាមានសិទ្ធិអន្តរភាពដូចគ្នាស្មើស្មើគ្នាតែម្ដងយើងអត់មានលក់បែងចែកទេបងបងចាចាបងណារងបងតលាក់លេខអីដែរបងចាអញ្ចឹងបងបងចង់វាយដោចង់តែងយកទៅប្រើចាចង់យកមកលក់អីគឺអាចយកមកក្នុងឃ្លាំងលីឆៃ696បានបងណាចាចានេះអូយស្អាតស្អាតបងបងយើងចាតោះបងបងមានចងល់អីទៀតអាចសួរបានបងបងណាមានចងល់អីទៀតអាចសួរបងអូនស្រីបានណាតាកុមារក្រដាសពុនប្រហែលបងក្រដាសពុនហ្នឹងតម្លៃ25,000ដល់21,000បង25,000ដល់21,000បងយកប៉ុងមួយក៏បានបងយកប៉ុងភ្លើងក៏បានបងយកហ្វូអបសិនយកប៉ុងពីរក៏បានដែរចាតម្លៃវាគឺ25,000ដល់21,000មាន0506ចាមាន0506ចាបងមករើសមើលទៅតម្លៃមិនលើសពី21,000ទេបងណាចាចាបងបងជាមួយនឹងខាងធនាគារជាមួយនឹងខាងក្រុមហ៊ុនចាក្រុមហ៊ុនហើយនឹងធនាគារបងនៅផ្ទះជួលក៏បងបានបងជាប់ធនាគារក៏បងបានដែរអត់តែ credit បងល្អចាบ
បងបងបងចង់បានតាកុមារផ្លាក់លេខបងអូនស្រីមានតាកុមារផ្លាក់លេខ07បងណាបងបងចង់បានផ្លាក់លេខបងអូនមានតាកុមារផ្លាក់លេខ07ចាបងបងចង់បានបងអូនស្រីមានតាកុមារផ្លាក់លេខ07ណាចាហើយបើនេះ35ធាកំពុងបរិຫານនេះគឺឆ្នាំ2008បងណាឆ្នាំ2008ចាតាកូម៉ា3 9លូអស់ហើយបងមាន02កាពីតាចាមានតាកូម៉ាស្រោ2កាពីតាបងណាមានតាកូម៉ា02ចាកាពីតាចង់បានធនតរាមាន10000ជាងអត់មានផងបងធនតរាបតម្លៃប៉ុណ្ណឹងចាបងស្រីមានតNissan បងតម្លៃ10000ជាងចាធនតរា20000ជាងណាបងឡូមកវិញនៅអើយកម្មវិធីដល់ហើយណែសបើមកយើងហ្នឹងប្រយ័ត្នដាច់ពវៀនហ្នឹងអើទិញបាន20ថ្ងៃលក់វិញខាតបាននិយាយទៅបងទិញបានថ្ងៃក៏ដោយអត់តែធ្វើលេខហើយគិតហាងឆេងស្លាកលេខចាបើខ្ញុំគិតឲ្យបងខាត3000បងជីមួយឆ្នាំក៏ខាត3000បើខ្ញុំគិតឲ្យបងខាត4000បងជីមួយឆ្នាំក៏ខាត4000 2ឆ្នាំក៏ខាត4000 3ឆ្នាំក៏ខាតប៉ុណ្្នឹងដែរណាចាអត់តែធ្វើលេខហើយគ្រាន់តែធ្វើលេខហើយគេគិត10000ខាត15000បាត់ហើយបងគ្រាន់យើងធ្វើលេខហើយភ្លាមហ្នឹងណាចាតែធ្វើលេខហើយគេទិញចូលគិតក្នុងតម្លៃឡានផ្លាក់លេខចាសមរធន្ត្រាលក់អស់ហើយបងមានតកំពុងរៀបចំនៅក្នុងឃ្លាំងជាទូចបងប្រហែល2 3ថ្ងៃទៀតទៅចូលបងដោយសារតយើងលក់មុនហ្នឹងគឺអស់លីងហ្មងបងអើយធន្ត្រាអស់លីងអស់លីងហ្មងបងធន្ត្រាតាកុមារ05ប៉ង1 25អូ21000បង05ប៉ង1មានតែធុងវែងចាបើបងយក05ប៉ង1ឲ្យប៉ងភ្លើង25000បងណាយក05ប៉ង1ឲ្យប៉ងភ្លើង25000បងចាធុងខ្លីណាបើធុងវែង21000ចាតម្លៃគឺអាចចរចាគ្នាបានបងណាតាកូម៉ាផ្លាក់លេខតម្លៃ16កន្លះបងតាកូម៉ាផ្លាក់លេខ16កន្លះ07សមើបន្តិចបងផ្លាក់លេខអូបងផ្ញើសារចុះផេកបងណាស្អីបងស្រីថតផ្ញើតាកូម៉ាផ្លាក់លេខ07ហ្នឹងអាហ្នឹងពណ៌ខៀវបងផ្លាក់លេខ07ពណ៌ខៀវបងណាពណ៌ខៀវ07ចា16500ចរចាបងណាចាNissan 05ត្រង់វែងអត់មានបងបង Nissan 5ធាមានតែត្រង់ខ្លីចាត្រង់វែងគឺអត់មានទេបងណាមានតែត្រង់ខ្លីចាចានេះបងបងចង់បានប៉ង2អីក៏មានណាយើងមានកុពណ៌មានប្រផេះចាមានទឹកប្រាក់មានខ្មៅមានសមានក្រហមឡូចុំក្រោមតិចយកទូរស័ព្ទចាយសាក់ថ្ម
ចាហើយនេះវិញគឺផ្លាក់យោឃ្លាំងលីឆាយបងណាផ្លាក់យោខាងឃ្លាំងលីឆាយ696តើបងបងឆ្លើយអីអាចសួរបងអូនបានទៀតណាបងចាប្រផេះមាន05មាន07ណាបងប្រផេះមាន05មាន07ចាមានហាហ្វូមានបែបហ្វុនចាមានច្រើនប្រភេទបង Highlander Highlander លក់អស់ហើយបងមានលុយស៊ីបងមើលលុយស៊ីហើយបងតារាចាបងតារាមើលលុយស៊ីហើយបងលុយស៊ីខ្ញុំមានចាបងជំរំបងតលាក់លេខយកអីដែរបងបងជំរំបងបច្ចៈបងស្រីផងណាបងបងដែរតលាក់លេខបងអាចតលាក់លេខចូលក្នុងពេកចាតលាក់លេខចូលក្នុងពេកបងណាចាជិះវៀងកំឲ្យគេខលទៅផ្ទះផ្ដាស់ណាបងសមើតាកូម៉ាចាតាកូម៉ាបងនេះតាកូម៉ាឈប់បងស្រីទៅបរិຫານពីខាងមុខមកតែម្ដងសម្រាប់តាកូម៉ាចាំបន្តិចបងណានេះបងបតាតាកូម៉ានេះពណ៌ស្ករបងណាបងស្រឡាញ់ស្ករអត់តាកូម៉ានេះពណ៌ស្ករ06ហ្វូផិនចាតាកូម៉ានេះពណ៌ស្ករឆ្នាំផលិត2006ណាហ្វូពេញបងនេះសាំប៉ុង2 LE ហ្វូផិនអត់មានទេបងណាអត់មានទេយើងមានតែប៉ុង2ប៉ុងភ្លើងចាពុកស្បែកដបោបើកហើយនឹងបាសសាប់ចាហ្វូពេញហ្មងអត់មានទេបងណាចាតាបើបងស្រឡាញ់ទឹកប្រាក់ក៏មានដែរបងទឹកប្រាក់ខាងនេះនេះទឹកប្រាក់ទឹកប្រាក់នេះគឺ05ត្រង់វែងហ្មងណាទឹកប្រាក់នេះគឺ05ត្រង់វែងបងចាទឹកប្រាក់05ត្រង់វែងពណ៌ទឹកប្រាក់05ត្រង់វែងពុកកដោបដំបូហើយឆ្នាំងដំបាយចាពុកកដោបពុកកដោបដំបូហើយឆ្នាំងដំបាយប៉ុងមួយហ្មងណា05ត្រង់វែងប៉ុង1ពុកស្បែកដបោហើយឆ្នាំងដំបាយតាកូម៉ាពណ៌ទឹកប្រាក់តនីឲ្យ3ខែបងណាតាកូម៉ាតនីឲ្យ3ខែណាបងមាន10000ចង់បានថនតារា07លបានទេបងណាថនតារាគឺ20000ជាងឡើងបងចាតាបងមកតាគ្នាសាបងស្រីម្នាក់មួយណាចាពណ៌សអត់ទឹកក្រួយបានចោបងសអត់ទឹកក្រួយបានចោបងណាបងអាចឆែកមើលក្នុងភ័យបងស្រីបានអត់ទឹកក្រួយយើងយកមកលាងទឹកឲ្យបងចាពណ៌សទៅតម្លាក់មកដល់ខ្មែរអូនអញ្ចឹងយើងនៅធ្វើការរៀបចំលាងទឹកលាងអីទៀតចាបើពណ៌ទឹកប្រាក់គឺមានរៀបចំរិចរាល់បើពណ៌សមាន2គ្រឿងបងពណ៌សមាន2គ្រឿងធុងវែងមួយធុងខ្លីមួយកំពុងធ្វើការរៀបចំណាបងចាចានេះគឺតាកូម៉ាពណ៌ទឹកប្រាក់បងបងស្រឡាញ់អាចមើលបានពណ៌ទឹកប្រាក់ចាមាន3គ្រឿងចាមានប៉ុង1មានប៉ុងភ្លើងមានធុងវែងចាមានធុងខ្លីចាមានជម្រើសបងបងជ្រើសរើសចាមកបាំងកន្លះមាន Nissan បងមកបាំងកន្លះមាន Nissan កំពុងលាងទឹកបងមកបាំងកន្លះមាន Nissan Frontier កំពុងធ្វើការលាងសម្អាតមកបាំងកន្លះ Nissan Frontier ហ្នឹងកាប៊ីតាសហ่าបងកាប៊ីតាសកំពុងលាងសម្អាតនៅឃ្លាំងជាតូចចាំមើលមិនមិនស្អែកខ្ញុំព្យាយាមទៅថតនៅឃ្លាំងជាតូចថតវីដេអូបរោះជូនបងបងណានៅក្នុងឃ្លាំងជាតូចដូចថាតាឡានក្នុងឃ្លាំងជាតូចតិចដល់ពេលអញ្ចឹងអត់ស្ូវបានឡាយចាចាំមើលស្អែកបងស្រីថតវីដេអូរថយន្តដែលមាននៅក្នុងឃ្លាំងជាតូចថតបរោះជូនបងបងយើងថាមានរថយន្តអីខ្លះអីខ្លះបងបងណាចាតាអញ្ចឹងបងបងឆ្ងល់អីទៀតអាចសួរបងអូនបានបងណា
ធនតារសុំ7អត់ឡើងអត់ឡើងប្រហែលខ្ទង់25 26ចាអត់ឡើងណាបងប៉ុន្តែឥឡូវឡើងអស់ហើយធនតារអត់តែមកដល់ឡើងមកដល់ឡើងបងព្រោះព្រោះបងបងយើងមកដល់រត់តែឡើងសេរីចារត់តែរជនឡើងសេរីឯងចង្ការលក់អត់ឡើងអញ្ចឹងទៅគាត់មកដល់កក់លុយឯងគាត់តថ្លៃឲ្យឡើងសេរីឲ្យហ្មងចាគាត់តថ្លៃឡើងសេរីហ្មងដល់ពេលអញ្ចឹងខ្ជិលឲ្យតែមកឡើងសេរីមកឡើងសេរីហ្មងចាបងចង់បានអត់ឡើងសេរីបងបងអាចធ្វើការកំងធ្វើការកំងទៅពេលរជនរៀបចំឲ្យយើងអត់ឡើងសេរីទេបងអាចធ្វើការកក់លុយទៅចាអញ្ចឹងយើងរៀបចំឲ្យយើងអត់ឡើងសេរីទេចារៀបចំឲ្យស្អាតអញ្ចឹងលក់ឲ្យបងក្នុងតម្លៃផ្សេងតម្លៃយ៉ាងស្រីវាបូក3000ឬក៏4000ពីលើហ្នឹងទៀតអញ្ចឹងណាតម្លៃយ៉ាងស្រីយើងបូក3000ឬក៏4000អីពីលើហ្នឹងទៀតអញ្ចឹងទៅចាពួកយើងគ្រាន់តែឡើងស្រីវាចូល3000ជាង4000ហើយបងចាពួកយើងមិនមែនតែត្រឹមតែឡើងខាងមុខទេឡើងខាងក្នុងឡើងសបកកង់ថ្មីឡើងយ៉ាងថ្មីសបកកង់ថ្មីខាងក្រៅខាងក្នុងចាវាអញ្ចឹងវាអស់ច្រើនតែបងមកទិញយកអត់ឡើងស្រីតម្លៃវាធូរជាងចាត្រង់ខ្លៃនិងត្រង់វែងតម្លៃខុសគ្នា07 08 01 02អូនិយាយទៅបងតាក៏បានលក់អស់ហើយបង07 08ក្នុង stock គឺមាន05 06បងណា05 06ធម្មតាធុងវែងគឺថ្លៃជាងធុងខ្លៃតែបើធុងវែងឡានវាស្ទើរជាងធុងខ្លៃថ្មីជាងធុងខ្លៃថ្លៃជាងឬក៏ថ្លៃស្មើគ្នាអញ្ចឹងណាបងវាទៅតាមរជនដែរយើងពិបាកបានស្មានដែរបងវាទៅតាមរជនត្រង់វែងទឹកប្រាក់មួយណាបងអរនេះបងទឹកប្រាក់ត្រង់វែងនេះតាពណ៌ទឹកប្រាក់ត្រង់វែងនេះបងឈប់នេះបងគីមដាននេះទឹកប្រាក់ត្រង់វែងបងនេះសាំមកបាំងកន្លះហ្នឹងកាពីតាស់បងកាពីតាស់នៅក្នុងឃ្លាំងជាតូចពីរបីថ្ងៃទៀតយើងយកមកដាក់តាំងឲ្យបងណាដាក់តាំងឡាយលក់អីចានេះបងអាហ្នឹងត្រង់វែងណាបងត្រង់វែងតំបូរហើយគ្រឿងក្នុងយើងអាប់ដេតជាមួយពុកស្បែកហើយពុកវាក្តោបមានឆ្នាំងដាំបាយនេះមានវ៉ាលីមឆ្កោតមានឆ្នាំងដាំបាយយើងដាក់មួយអេក្រង់ទូទួថៃស្គ្រីនដ៏ធំហើយកាមេរ៉ាក្រោយរួចជាស្រេចនិយាយទៅគឺរៀបចំឡើងមកស្អាតស្អាតរួចជាស្រេចហ្មងបងស្តារិចអត់មានផងបងមានតា Nissan ធនតារាតាកូម៉ាហើយនោះឲ្យលុយស៊ីចាលុយស៊ី300នេះបងធុងវែងនេះធុងវែងតម្លៃវា21000ចរចាហ្មងណា21000ចរចាចាត្រង់វែងហ្នឹងណា21000ចរចាពណ៌ទឹកប្រាក់បើបងចង់បានធូរជាងហ្នឹងអាចយកមួយពណ៌ស្ករពណ៌ស្ករ06ពណ៌ស្ករ06 full option full option ណាបងប៉ុង2តម្លៃវា27000ឯងពណ៌ស្ករណាហើយបើបងយកធុងខ្លី25000ចាយកធុងខ្លី25000តម្លៃគឺយើងអាចចរចាគ្នាបានទៀតចាតាបងបងតាអស់គ្នាស្រឡាញ់សាមអ្នកមួយសាមអ្នកមួយមកបងបងចានេះគឺស្តុករថយន្តរបស់យើងគឺច្រើនមែនតើបងបងណាលីលីអរគុណរីត្រីសុស្ដីហេងហេងចាបងអរគុណច្រើនមកណាហេងហេងសុបិនល្អបងតាអញ្ចឹងបងបងណាដែលនៅមិនទាន់កេងចាចូលមើលការ live បងស្រីហើយយើងចែកគ្នាលេងណាបងបងចាយើងចែកគ្នាលេងក៏បានដែរចាសួរសឹកទុកគ្នាទៅវិញទៅមកក៏បានដែរបងបងចាតោះអញ្ចឹងបើបងបងមិនមានប្រាក់ទិញសតចាបងអាចទិញរំលោះចូលរួម 20% ឬក៏ 15% ឬក៏បងបងថាអេមាន 50% ឯងចូលហាក់រួម 50% ហ្មងក៏បានដែរបងណាហើយឯកសារតាសញ្ញាប័ណ្ណសភៅគ្រួសារហើយនឹងបច្ច័យប្រាក់ចំណូលមកគឺបានឯងបងណាចាបងបងមានសភៅស្នាក់នៅយកសភៅស្នាក់នៅជំនួសសភៅគ្រួសារក៏បានដែរបងចាងាយងាយបងណាឯកសារគឺងាយងាយហើយអត្រាការប្រាក់100ដុល្លារតែមួយរៀល3រៀល3កាក់ឯងបងណារៀល3កាក់ឯងអូតើបងបងឆ្ងល់អីអាចខមមិនសួរបងអូនបានណាចាហើយតម្លៃបងបងបាច់បារម្ភទេតម្លៃនឹងគុណភាពរជនបងបងបាច់បារម្ភទេមិនថាបងទិញបងរំលោះឬក៏លុយសុទ្ធទេបងបងអាចអញ្ជើញមកមើលរជនបានតាមចិត្ត
បងណារើសរថយន្តបានតាមចិត្តតម្លៃគឺយើងដាក់នៅក្នុងតម្លៃមួយដែលចរចាទៀតចាយើងអាចចរចាចុះជូនបងប្អូនទៀតមិនមែនជាតម្លៃដែលដាច់ថ្លៃទេបងប្អូនណាចាអញ្ចឹងបងអាចអញ្ជើញមកមើលមកជាមួយនឹងតម្លៃដែលនិយាយទៅគឺសមរម្យខ្លាំងណាបងសម្រាប់រថយន្តស្អាតស្អាតតម្លៃនេះគឺក្រោមទីផ្សារតែម្ដងបងណាចាកូម៉ាត្រឹម 15,000 អត់មានទេបងខ្ញុំមាន07ផ្នែកលេខណាពណ៌ខៀវតម្លៃ 16,500 ចរចាបងមើលពណ៌ខៀវ07ទៅតម្លៃ 16,500 ចរចាបងណាចាជិះទូរស័ព្ទអាចារ្យបន្តិចទូរស័ព្ទចាយHighlander លក់អស់ហើយបងមានតែលុយស៊ីបងមានតែលុយស៊ី Highlander លក់អស់ហើយតោះអញ្ចឹងបងមានចំណល់អីអាចសួរបានបងណាអាចសួរបងស្រីបានចាចាជំរាបសួរបងបងចូលមើលក្រោយទៀតតាកូម៉ាសុំ9លក់អស់ហើយបងមានតែតាកូម៉ា011មានតាកូម៉ា011បងលៀនណ៎លីណាធ្វើម្ហូបអីនឹងតេតមាក់មើលធ្វើម្ហូបអីចិត្តលៀនតាអញ្ចឹងមកស្រឡាញ់អីអាចផ្ញើសារជួបភេកក៏បានដែរបងតាក៏មកចង្គៀងក្រោយអាចដូរឡើងស្រី010បានអត់បានបងបោះបាននិយាយទៅចង់លេងចង្គៀងចង់លេងអីគឺអាចលេងបានទាំងអស់បងណាអាចលេងបានទាំងអស់ចាអញ្ចឹងមកតាគ្នាមានចំណល់អីទៀតអាចផ្ញើសារចូលភេកបងស្រីក៏បានដែរបងណាអាចផ្ញើសារចូលភេកបងស្រីក៏បានដែរឬក៏បងបងតាក់តងតាមលេខទូរស័ព្ទក៏បានដែរសម្រាប់បងបងរកទីតាំងអត់ឃើញតាក់តងតាមលេខទូរស័ព្ទមកណាបងជួនកាលទៅផ្ញើសារចូលភេកវាអាចយឺតយ៉ាវចាតែបើបងបងតាក់តងតាមលេខទូរស័ព្ទវាលឿនបងណាលឿនជាងរហ័សតាមភេកពេលខ្លះរៀងចុះតម្រាំចូលមើលរៀងយូរអញ្ចឹងដែរតនេះអញ្ចឹងទៅបានចូលមើលអញ្ចឹងណាបងជួនកាលទៅជាប់រវល់លក់អត់បានចូលមើលទេអញ្ចឹងបងអាចផ្ញើសារចូលភេកបានបងណាអើបងអាចតាក់ទងតាមលេខទូរស័ព្ទហ្មងក៏បានដែរបងណាកូម៉ា050607មានធំ06បងណាលេខស៊ីស្រោ3លក់អស់ហើយបងមានលេខស៊ីស្រោ1ចាអញ្ចឹងបងតាគ្នាសូមបတ် live ប៉ុណ្្នឹងឯណាហើយជូនពរបងៗហេងរស់ស៊ីមានបានសុខសប្បាយចំណាងល្អបងៗណា